បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាវិលមកជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូ live របស់ Pack My Family បាទសម័យលោកជនជាងថ្ងៃនេះខ្ញុំទៅតែកាត់បាន Lexus AX 400H មួយគ្រឿងមកបង្ហាញជូនហើយឥឡូវនេះគឺ 400H នេះគឺឆ្នាំ2006ពាក់កដា full ប៉ុង1មានទឹកបាញ់ជាគៀងមានកម្ដៅពុះបងប្អូនសម្រាប់ឡានមួយគ្រឿងនេះចេញពី Pack My Family បាទសម័យរុយនគឺស្អាតខ្លាំងមែនតើសម្រាប់សាក់លេខມັນគឺលេងវែងហើយឡានអត់បុកអត់ប៉ះឯងបន្ទូអូតូឆែកគឺកប់ពីសុខក្រៅហើយទឹកថ្នាំវិញនៅ 95% សេនអូខេហើយបងប្អូនមើលអាកុយវិញបើចូលអាកុយវិញនិយាយទៅចង់ប្រហែលជា10នាទីអីឡាននេះគឺអាកុយអេមខ្លាំងមែនតើនៅនេះឡានខ្ញុំកំពុងតែប្រឆេះបងប្អូនគឺអត់លឺទេដោយសារឡាននៅប្រាអាកុយនៅឡើយចឹងអាកុយវាថ្មីខ្លាំងប៉ុន្តែមុនហ្នឹងប្រហែលជាខ្ញុំប្រឆេះប្រហែលនាទីបាត់ឯងបងប្អូនទៅហើយអញ្ចឹងគឺឡានគឺខ្ញុំបញ្ជាក់ជូនគឺថ្មីថ្មីខ្លាំងបងប្អូនហើយអញ្ចឹងបងប្អូនមើលប្លុកម៉ាស៊ីនអីមកគឺធានាជូន 100% គឺអត់បុកអត់ប៉ះទីឡានចេញពីខ្ញុំទៅបងប្អូនមើលធ្នឹមទៅអញ្ចឹងពី Pack My Family 8សម័យយន្តគឺលក់រថយន្តតែស្អាតហើយមានគុណភាពតែម្ដងបងប្អូនទៅហើយសំបីតែម៉ាស៊ីនអីគឺថ្មីខ្ញុំអត់មានម៉ាសាទេបងប្អូនទៅឡាននេះគឺលាងទឹកធម្មតាទេអញ្ចឹងបើម៉ាសាថ្មីមែនតើតែខ្ញុំទុកសំណុំស៊ីនតែម្ដងចំពោះបងមើលកន្លែងក្លុកក្លៀតអីគឺថ្មីអញ្ចឹងឡាននេះគឺអត់មានម៉ាសាម៉ាស៊ីនទេអញ្ចឹងគឺនៅស្អាតចាស់យកតែម្ដងអូខេបងប្អូនមានចំណាប់អារម្មណ៍ជាមួយ 400H នេះបងប្អូនអាច call ទៅអ្នកដំណងបានតាមលេខទូរស័ព្ទ0164567456ហើយសបកកង់មិនគឺថ្មីថ្មីចាស់បងប្អូនទៅឡានលេងហើយ inox ដៃទ្វារត្រឡប់កញ្ចក់អីតទឹកអីខាងក្នុងអីកំរាលជើង VIP អីហើយអូខេហើយខ្ញុំខ្លាចប្រឡាក់ខ្ញុំដាក់អញ្ចឹងទៅអូខេអញ្ចឹងបងប្អូនគឺឡានគឺមកកប់សេរីតែម្ដងសម្រាប់រថយន្តមួយគ្រឿងនេះអូខេបងប្អូនមានចំណាប់អារម្មណ៍ជាមួយ 400H ស៊ីសាំងតិចហើយជិះធ្ងន់ល្អស៊ឹបយកតែម្ដងអេមជាង330បងប្អូនអាចអញ្ជើញមកមើលបានពី Pack My Family 8សម័យរថយន្តលក់ដោយមានភាពទទួលខុសត្រូវលក់ដោយមានគុណធម៌លក់ដោយភាពស្មោះត្រង់ជូនអតិថិជនអញ្ចឹងខ្ញុំចង់បានទៅឲ្យតែភ្ញៀវរបស់ខ្ញុំយកទៅប្រើបានសុខសบายតិចទៅអូខេហើយគូតក្រួយ power door អីអេមនៅដើរដំណើរការទាំងអស់សាច់ដែកអីគឺថ្មីថ្មីណាបងប្អូនទៅសម្រាប់រថយន្តមួយគ្រឿងនេះអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអញ្ជើញមកអូខេតម្លៃខ្ញុំកាត់តែ 25,800 ធ្វើការចរចាបានបងប្អូនទៅអញ្ចឹងគឺតម្លៃគឺអាចចរចាបានហើយខ្ញុំមានរូបភាពជាស្លឹកជាច្រើនជូនបងប្អូនសម្រាប់ក្លុកក្លៀតហើយរបៀបបង្រៀនអីហ្នឹងអញ្ចឹងគឺមានអស់ហើយសម្រាប់រថយន្តមួយគ្រឿងនេះអញ្ចឹងសម្រាប់តគៀកសម្រាប់អីមិនជឿគឺស្អាតតែម្ដងបងប្អូនទៅអញ្ចឹង 400H មួយគ្រឿងនេះគឺបងប្អូនយកទៅគឺអត់មានប្រប៉ាត់ចិត្តមិនតិចទេអាកុយឥឡូវបងប្អូនមើលអញ្ចឹងមិនតិចនាទីតាមពិតខ្ញុំប្រឆេះមុននឹងប្រហែលជាចូល5នាទីជាងហើយនៅចូលអាកុយនៅឡាយទេអញ្ចឹងគឺឡាននេះគឺអាកុយ AVS គឺអេមខ្លាំងណាស់បងប្អូនហើយ AVS មិនតន់លោតមកតែតផងទៅមានតែប្រឆេះរៀងយូរហើយយើងគឺឡានគឺថ្មីយកតែម្ដងចឹងពី Pack My Family 8សម័យរថយន្តកាន់ដោយលោកគ្រូខាន់ជំនឿគឺច្បាស់ចឹងលោកគ្រូខាន់ជំនឿគឺអត់កាន់ឡានលុំលុំលេងលេងទេចឹងសាក់លេខមិនអត់មានទុរយតាទេហើយឡាននេះជិះក្នុងខែ8 2020ចឹងបញ្ញត្តិមិនគឺ MC ឯកសារមិនគឺត្រឹមត្រូវចឹងគឺខ្ញុំលក់គឺច្បាស់ប្រកបដោយគុណធម៌ហើយលក់ជូនដោយទំនុកចិត្តខ្ពស់និងភាពទទួលខុសត្រូវគេចឹងទឹកបាញ់ជាគៀងអីគឥឡូវដំណើរការទាំងអស់បងប្អូនណាទៅប៉ុន្តែឥឡូវដូចជាអស់ទឹកបាញ់ជាគៀងខ្ញុំមិនតន់បានចាក់វិញតែអូខេហើយអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចអញ្ជើញមកមកមើលបានអូខេអញ្ចឹងបងប្អូនមើលអញ្ចឹងអាកុយអីគឺអេមខ្លាំងកាមេរ៉ាអីគឺច្បាស់ល្អមែនតើទៅទាំងយប់ទាំងថ្ងៃអញ្ចឹង 400H នេះគឺអស់ហើយអូខេនិយាយទៅបងប្អូនយកទៅប្រើគឺកក់ក្ដៅខ្លាំងណាស់ឡានមួយគ្រឿងនេះអាកុយអត់ងាយចូលទេអញ្ចឹងបងប្អូនប្រើទៅគឺស៊ីសាំងតិចជាង330ឆ្ងាយណាស់អញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ជាមួយ Lexus 400H បងប្អូនអញ្ជើញមកគេអញ្ចឹងគឺឡានខ្ញុំទានជូនទៅលើគុណភាពទៅលើតម្លៃហើយបងប្អូនចរចាជាមួយខ្ញុំបានគេសម្រាប់តម្លៃអូខេអញ្ចឹងគឺអូខេអរគុណណាស់សម្រាប់ការតាមដានវីដេអូ live របស់ Pack My Family 8សម័យលុយនកាន់ដោយលោកគ្រូខាន់នឿនធឿនអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ទៅអ្នកត្រង់មក0164542456ហើយបងប្អូនមានចម្ងល់អីផ្សេងផ្សេងមិនថាតែទិញឡានខ្ញុំឯងបងប្អូនចង់ដឹងអំពី auto check បងប្អូនចង់ដឹងពីឡានហ្នឹងបុកប៉ះច្រេះរបៀបមើលវាកាត់តបដោពោហ្មិចបងប្អូនអាច call សួរខ្ញុំបានឬក៏ម៉ាស៊ីនឬក៏ប្រអប់លេខអី
អញ្ចឹងលោកគ្រូខាន់នធឿនគឺស្វាគមន៍ជានិច្ចគេពី Pack My Family ប៉ាត់សម័យលុយយន្តមានណាមិនត្រឹមតែលក់រថយន្តទេមានណាអាចចែករំលែកបទពិសោធន៍ផ្សេងផ្សេងជូនបងប្អូនដោយអត់គិតលុយគឺ free free តែម្ដងទេអរគុណច្រើនជំរាបលាបាទជួបគ្នាក្នុងវីដេអូថ្មីបន្តទៀតអរគុណជំរាបលា bạn con à coi chẳng ở tọn châu lê bạn con mới chẳng cứ êm khăng nà kê. Ơn quân chào nà, chúm riệp lia ba, ơn quân.